AI Material Generator គឺជាផ្នែកមួយនៃ Cosmos KO Cosmos តែដោយសារតែនៅក្នុង Enscape KO Cosmos គឺអត់ទាន់មានមុខងារ Material នៅក្នុងហ្នឹងអញ្ចឹងដើម្បីធ្វើការនៅលើ AI Material Generator គឺយើងបើកវាចេញពី Material Editor នៅផ្នែកខាងលើយើងនឹងឃើញ option AI Material Generator យើង click នៅលើនេះដើម្បី create Material ថ្មីដោយប្រើ AI KO Cosmos Browser ឬក៏ករណីមួយទៀតគឺយើងធ្វើដូច standard material ដែរឧបមាថាយើងមានmaterial color មួយបែបនេះយើង click នៅលើ dot 3យកពាក្យថា replace with AI material គឺវានឹងបើកដូចគ្នាដែរគឺ KO Cosmos Browser AI material ដើម្បីឲ្យយើងកាន់តែងាយស្រួលយល់ទៀតខ្ញុំអាចបើក Cosmos របស់វាឲ្យមើលបានដូចថាតែ option ហ្នឹងពេលដែលយើង create នៅក្នុង Cosmos មួយណាក៏ដោយគឺវានឹង link ចូលទៅ Cosmos មួយទៀតនៅក្នុង KO Cosmos របស់ Relay យើងដាក់ទៅជា download ហើយនៅក្នុង material យើងនឹងឃើញមាន category មួយឈ្មោះ AI generated នេះគឺសិតតែជា material ដែលធ្លាប់ generate ពីមុនមកដោយប្រើ AI អ្វីដែលយើងត្រូវការគឺ diffuse យើងគ្រាន់តែ upload ឬក៏យើងទាញ drop ចូលមកហើយយើង click នៅលើ option មួយនេះដើម្បីប្រើប្រាស់ smart pattern AI នឹង calculate ស្វែងរក pattern នៅក្នុង bitmap យើងមានតែ diffuse map មួយឬក៏ albedo មួយហើយយើងអាច generate map normal map bump map បានយើង click apply នៅក្នុង setting យើង select 2K resolution ដើម្បីឲ្យយើងអាច create material បាន 2K ហើយយើង click វាថា generate នៅពេលដែល generate នៅក្នុងនេះយើងឃើញ Cosmos នៅក្នុងនេះក៏វា run ដែរគឺវាប្រើ server តែមួយតទៅពី generate ហើយគឺយើងបានប៉ុណ្ណេះយើង click download ហើយយើងឃើញឈ្មោះរបស់វាគឺបាន follow ជាមួយនឹង material ដែលយើង replace ជាទូទៅនៅពេលដែលយើងប្រើជាលក្ខណៈ create material វានឹងសួរយើងឲ្យយើងបំពេញឈ្មោះនៅពេលដែលយើង download នៅក្នុងនេះអត់ទាន់ឃើញវា load ឲ្យយើង refresh ឡើងវិញយើងនឹងឃើញ material ហ្នឹងហើយយើងអាចមើលឃើញបានគឺយើងមាន normal map ជាមួយនឹង reflection map ហើយបើសិនជាយើងត្រូវការ modify ពីលើវាគឺយើងអាចធ្វើបានដូចគ្នា normal